ជម្រាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះជួបជាមួយនាងខ្ញុំពីរនាក់កូនស្រីមកញ៉ាំនំគ្រក់ងាន់ងាន់យ៉ាបានម្ទេសនៅក្បែរជាទៀតដាក់ម្ទេសមកក្របមកចុះម្ទេសចាំដាក់តាមក្រោយ